មេរៀនទី2ប្រទេសវៀតណាម1ដំណាក់កាលតស៊ូដណ្ដើមឯករាជ្យពីបារាំង 1.1 អាណានិគមនិយមបារាំងកការមកដល់នៃអាណានិគមនិយមបារាំងក្រុមគ្រឹះសាសនិកទូតបារាំងបានធ្វើសកម្មភាពនៅក្នុងប្រទេសវៀតណាមតាំងពីពាក់កណ្ដាលសតវត្សទី17មកម្ល៉េះក្រុមនេះបានជួយអធិរាជយ៉ាឡុង1802-1820កម្ចាត់ពួកបាសបោតៃស៊ើនរាជរដ្ឋាភិបាលវៀតណាមជានិច្ចកាលតែងប្រុងប្រយ័ត្នចំពោះការហូរចូលនៃសាសនាគ្រប់រូបភាពនៅពេលនោះមានការហូរចូលនៃគ្រឹះសាសនានិកាយកាតូលិកនាំឲ្យមានការប្រឆាំងយ៉ាងខ្លាំងក្លារហូតដល់ការធ្វើទរណកម្មទៅលើអ្នកផ្សាយសាសនាគ្រឹះដែលជាលេសមួយនាំឲ្យបារាំងធ្វើអន្តរាគមន៍ចូលក្នុងប្រទេសវៀតណាមដើម្បីការពារជនរងគ្រោះទាំងនោះនៅឆ្នាំ1859បារាំងបានលើកទ័ពចូលប្រទេសវៀតណាមលុះដល់ឆ្នាំ1885ប្រទេសវៀតណាមទាំងមូលធ្លាក់ក្រោមការត្រួតត្រារបស់បារាំងខនយោបាយសេដ្ឋកិច្ចរបស់អាណានិគមបារាំងក្រោយសង្គ្រាមលោកលើកទី1នៅក្រោយសង្គ្រាមរដ្ឋាភិបាលបារាំងបានបង្កើតគម្រោងដើម្បីទាញយកសេដ្ឋកិច្ចឥណ្ឌូចិនដោយបញ្ជូនពួកមូលធនបារាំងឲ្យមកដាក់វិនិយោគទុនដែលមានទឹកប្រាក់490លានប្រង់នៅក្នុងឆ្នាំ1888ដល់ឆ្នាំ1918ហើយទុនវិនិយោគនោះកើនឡើងដល់ទៅ8000លានប្រង់នៅក្នុងអំឡុងឆ្នាំ1919ដល់ឆ្នាំ1929ទៅលើអាជីវកម្មរ៉ែធ្យូងថ្មនិងដំណាំកៅស៊ូអាណានិគមបារាំងជួយរៀបចំប្រទេសវៀតណាមឲ្យទៅជារដ្ឋទំនើបដោយបំភ្លឺទីក្រុងដោយភ្លើងអគ្គិសនីបង្កើតរថភ្លើងពីព្រៃនគរទៅហាណូយឆ្លងកាត់តាមកំពង់ផែទំនើបដូចជាព្រៃនគរនិងហៃផុងជាដើមព្រមទាំងមានបរិក្ខារប្រសើរជាងពីសម័យមុនសង្គ្រាមប្រទេសវៀតណាមក៏មានផ្លូវក្រាលកៅស៊ូនិងក្រាលថ្មជាច្រើនខ្សែព្រមទាំងមានប្រព័ន្ធអប់រំទំនើបដោយបង្កើតសាលាបឋមសិក្សានិងមធ្យមសិក្សាបារាំងវៀតណាមនិងសាលាឧត្តមសិក្សានៅហាណូយទៀតផងក្រៅពីនេះពួកមូលធនបារាំងយកចិត្តទុកដាក់លើសហគ្រាសផលិតម្ហូបអាហារតម្បាញសម្ភារៈសំណង់ម៉ាស៊ីនកិនស្រូវទឹកអគ្គិសនីសុរាគាររោងចក្រធ្វើក្រដាសរោងពុម្ពរោងចក្រអាឈើរោងចក្រឈើគូសសាប៊ូកែវនិងបារីឡា1.2 ការប្រកាសឯករាជ្យពីបារាំងហូជីមិញជាមេដឹកនាំចលនាតស៊ូបកកុម្មុយនីសឥណ្ឌូចិនពិសេសបកកុម្មុយនីសវៀតណាមប្រឆាំងនឹងពួកអាណានិគមនិយមបារាំងនិងជប៉ុនដើម្បីឯករាជ្យជាតិនៅថ្ងៃទី2ខែសីហាឆ្នាំ1945ហូជីមិញបានប្រកាសឯករាជ្យពីអាណានិគមនិយមបារាំងនៅកណ្ដាលទីលានបាដេញនៅទីក្រុងហាណូយនៅខែកញ្ញាឆ្នាំ1945ជប៉ុនបានចុះចាញ់សង្គ្រាមលោកលើកទី2បារាំងវិលមកត្រួតត្រាប្រទេសវៀតណាមម្ដងទៀតកងទ័ពនិងប្រជាជនវៀតណាមបានធ្វើការប្រយុទ្ធប្រឆាំងនឹងអាណានិគមបារាំងអស់រយៈពេលជាង8ឆ្នាំលុះត្រាទទួលជ័យជំនះទាំងស្រុងសមរភូមិឌៀនបៀនភូជាសមរភូមិក្តៅសម្រាប់បារាំងបន្ទាប់ពីវៀតណាមពាត់បន្ទាយបារាំងអស់រយៈពេល57ថ្ងៃធ្វើឲ្យកងទ័ពបារាំងជាង 10000 នាក់ដាច់ស្បៀងអាហារនៅថ្ងៃទី7ខែឧសភាឆ្នាំ1954បារាំងបានដាក់អាវុធសុំចុះចាញ់ដោយប្រគល់ឯករាជ្យពិតប្រាកដឲ្យប្រទេសវៀតណាម2ដំណាក់កាលសង្គ្រាមប្រឆាំងនឹងសហរដ្ឋអាមេរិកនៅក្នុងប្រវត្តិសាស្ត្រអាស៊ីគេមិនដែលស្គាល់នៅសោកនាដកម្មដោយប្រជាជនវៀតណាមកម្ពុជាឡាវដែលធ្លាប់ជួបប្រទះក្នុងសង្គ្រាមនាទសវត្សរ៍ឆ្នាំ60និងឆ្នាំ70នោះទេសង្គ្រាមនៅវៀតណាមជាសង្គ្រាមបង្ហូរឈាមរវាងជនជាតិតែមួយក្រោមឥទ្ធិពលនៃសង្គ្រាមត្រជាក់របស់កំពូលមហាអំណាចពិភពលោកដើម្បីឧត្តមភាពត្រួតត្រាពិភពលោកមុនដំបូងសហរដ្ឋអាមេរិកជួយផ្នែកហិរញ្ញវត្ថុបន្ទាប់មកបញ្ជូនកងទ័ព500,000 នាក់ទៅជួយភាគីវៀតណាមខាងត្បូងដើម្បីកំទេចពួកកុម្មុយនីសវៀតណាមខាងជើងប៉ុន្តែប្រទេសលោកខាងលិចនិងសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកបានថ្កោលទោសយ៉ាងខ្លាំងចំពោះទង្វើបែបនេះពួកគេបានវាយតម្លៃផ្សេងគ្នាទៅលើមេរៀនសង្គ្រាមនៅកូរ៉េនិងនៅវៀតណាម
បារាំងនិងអង់គ្លេសបានផ្ដាល់ដំបូលមានដោយមិនបញ្ជូនកងទ័ពរបស់ខ្លួនទៅសមរភូមិវៀតណាមទេអ្នកដែលបានគ្រប់គ្រងសហរដ្ឋអាមេរិកយ៉ាងខ្លាំងគឺអូស្ត្រាលីនិងនូវេសេឡង់ពួកគេបានបញ្ជូនកងទ័ពរាប់ពាន់នាក់ទៅកាន់សមរភូមិវៀតណាមរីឯថៃនិងហ្វីលីពីនបានបញ្ជូនទៅខ្លះដែរក្នុងនាមជាសម្ព័ន្ធមិត្តសហភាពសូវៀតនិងចិនប្រជាមានិតបានជួយឧបត្ថម្ភគ្រឿងសព្វាវុធដល់វៀតណាមកុម្មុយនីសហើយគេប្រឹងប្រែងបញ្ជៀសការចូលប្រយុទ្ធនៅសមរភូមិផ្ទាល់ពួកចិនកុម្មុយនីសមិនចង់ឃើញវត្តមានសហរដ្ឋអាមេរិកនៅជាប់នឹងដែនភាគខាងត្បូងរបស់ខ្លួនទេចិនធ្លាប់ចូលរួមប្រយុទ្ធនៅលើសមរភូមិកូរ៉េខាងជើងគឺធ្វើយ៉ាងណាដើម្បីឲ្យប្រទេសមូលធននិយមសហរដ្ឋអាមេរិកទៅឲ្យឆ្ងាយពីព្រំដែនតំបន់ម៉ាន់ជូរីភាគខាងត្បូងនៅក្នុងសង្គ្រាមវៀតណាមពួកកុម្មុយនីសមានកម្លាំងច្រើននិងប្រកបទៅដោយបទពិសោធន៍ខ្ពស់ក្នុងការធ្វើសឹកសង្គ្រាមបើសិនជាគ្មានការជ្រៀតជ្រែកពីសំណាក់សហរដ្ឋអាមេរិកនោះទេពួកកុម្មុយនីសប្រកាសជាយកជ័យជំនះបានយូរណាស់មកហើយនៅក្នុងសង្គ្រាមវៀតណាមសហរដ្ឋអាមេរិកបានចំណាយអស់ធនធានយ៉ាងច្រើនជាពិសេសបាត់បង់ជីវិតកងទ័ពចំនួន 57,000 នាក់នៅលើសមរភូមិនិង 300,000 នាក់ពិការដោយសារសង្គ្រាមនេះការបាត់បង់ជីវិតកងទ័ពសហរដ្ឋអាមេរិកមិនច្រើនប៉ុន្មានទេបើប្រៀបធៀបទៅនឹងការបាត់បង់ជីវិតរបស់ប្រជាជនវៀតណាមសហរដ្ឋអាមេរិកមានបំណងរារាំងបញ្ឈប់ការជ្រៀតជ្រែករបស់វៀតណាមកុម្មុយនីសមកតំបន់ភូមិភាគកណ្ដាលនិងភូមិភាគខាងត្បូងវៀតណាមតែប៉ុណ្ណោះចំណែកវៀតណាមសង្ឃឹមថាការចំណាយជីវិតមនុស្សនិងសម្ភារៈដ៏ច្រើនលើសលប់នោះដើម្បីបង្រួបបង្រួមវៀតណាមទាំងពីរឲ្យនៅក្រោមបកកុម្មុយនីសតែមួយនៅឆ្នាំ 1965 សហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មវៀតណាមខាងជើងតាមរយៈការទម្លាក់គ្រាប់បែកយ៉ាងខ្លាំងប្រតិបត្តិការសម្រែកឆ្មាបាមានទិសដៅចង់កំទេចភូមិករទីក្រុងនៃសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមឲ្យទៅជាផេះហ៊ូជីមិញបានវាយតម្លៃសហភាពការនេះថាសហរដ្ឋអាមេរិកអាចបន្តការប្រយុទ្ធ10ឬ20ឆ្នាំបានប៉ុន្តែមិនអាចបន្តសង្គ្រាមបានរហូតនោះឡើយពួកកុម្មុយនីសមិនអាចយកជ័យជំនះលើសហរដ្ឋអាមេរិកបានទេប៉ុន្តែពួកគេបានដឹងយ៉ាងច្បាស់ថាបើសិនជាពួកគេអាចធ្វើឲ្យសហរដ្ឋអាមេរិកបាត់បង់កម្លាំងច្រើននៅក្នុងសង្គ្រាមនោះសហរដ្ឋអាមេរិកមិនអាចយកជ័យជំនះបានឡើយហើយទីបំផុតសហរដ្ឋអាមេរិកនឹងទុកឲ្យសម្ព័ន្ធមិត្តរបស់ខ្លួនវៀតណាមខាងត្បូងនៅឯកានៅខែកញ្ញាឆ្នាំ 1969 ហូជីមិញបានទទួលមរណភាពប៉ុន្តែសភាពការនៅក្នុងប្រទេសគ្មានអ្វីប្រែប្រួលឡើយសមមិត្តរួមអាវុធរបស់ប្រធានហូជីមិញបានបន្តវេនបដិវត្តន៍នៅក្នុងដំណាក់កាលនៃសង្គ្រាមមានប្រជាជនប្រហែលជា1លាននាក់បាត់បង់ជីវិតកងទ័ពវៀតណាមខាងត្បូងបានបាត់បង់ជីវិតចំនួន 250,000 នាក់និងរបួសចំនួន 600,000 នាក់សរុបទាំងអស់វៀតណាមបាត់បង់ជីវិតនិងរបួសពិការចំនួន 4 លាននាក់នៅក្នុងខែមករាឆ្នាំ 1973 កិច្ចសន្យាបញ្ចប់សង្គ្រាមត្រូវបានចុះហត្ថលេខាសហរដ្ឋអាមេរិកដកកងទ័ពចេញពីប្រទេសវៀតណាមក្នុងអំឡុងពេល60ថ្ងៃរីឯការចរចាដើម្បីសន្តិភាពជាទូនាទីរបស់វៀតណាមទាំងសងខាងសហរដ្ឋអាមេរិកបានដកកងទ័ពចេញហើយក៏ដោយប៉ុន្តែគេបានបន្សល់ទុកគ្រឿងសព្វាវុធដ៏ច្រើនសន្ធឹកសន្ធាប់ឲ្យវៀតណាមខាងត្បូងសង្គ្រាមនៅតែបន្តពួកវៀតមិញនិងវៀតកុងបានវាយលុកយ៉ាងខ្លាំងក្លានិងកាត់ផ្តាច់កងទ័ពវៀតណាមខាងត្បូងជាកង់នៅថ្ងៃទី30ខែមេសាឆ្នាំ 1975 កងទ័ពវៀតណាមខាងជើងនិងវៀតកុងវាយយកបានទីក្រុងព្រៃនគរស្របពេលដែលកងទ័ពសហរដ្ឋអាមេរិកប្រញាប់ប្រញាល់រំដោះអ្នកឯកទេសអ្នកការទូតចេញពីអគារទូតចុងក្រោយបង្អស់ឧទ្ធម្ភាគចក្រចំនួន70គ្រឿងបាននាំអ្នកដំណើរចំនួន 1000 នាក់ទៅកាន់កប៉ាល់ចម្បាំងរបស់សហរដ្ឋអាមេរិកក្រោយការបរាជ័យក្នុងសង្គ្រាមមេបញ្ជាការកងទ័ពនិងបុគ្គលិករដ្ឋការក្រុងព្រៃនគររាប់ពាន់នាក់ត្រូវបានគេបញ្ជូនទៅមន្ទីរឃុំឃាំងដើម្បីអប់រំចាប់ពីឆ្នាំ 1975 វៀតណាមរស់នៅដោយការកាត់ផ្តាច់ពីទំនាក់ទំនងនៃពិភពខាងក្រៅមានតែសហភាពសូវៀតទេដែលផ្ដល់ជំនួយដល់វៀតណាមហើយជំនួយនេះត្រូវកាត់បន្ថយចាប់ពីឆ្នាំ 1985
3ការកសាងលទ្ធិសង្គមនិយមនៅក្នុងកំណែទម្រង់ដូចមើលនៅខែធ្នូឆ្នាំ1996សាធារណរដ្ឋសង្គមនិយមវៀតណាមបានប្រារព្ធបុណ្យខួប10ឆ្នាំនៃកំណែទម្រង់របស់ខ្លួនអស់រយៈពេល10ឆ្នាំគត់ដែលបកកុម្មុយនីសវៀតណាមបានប្រារព្ធមហាសន្និបាតលើកទី6នៅក្នុងនោះលេចឡើងនូវការរិះគន់និងការទទួលស្គាល់កំហុសក្នុងការដឹកនាំប្រទេសជាតិទៅកាន់ស្ថានភាពគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរហើយគេបានអនុម័តនូវយុទ្ធសាស្ត្រថ្មីដើម្បីអភិវឌ្ឍសង្គមវៀតណាមដោយបានទទួលឈ្មោះថាដោយមើយកំណត់កម្មវិធីនយោបាយថ្មីគឺកំណែទម្រង់រ៉ាឌីកាល់ទៅលើរចនាសម្ព័ន្ធសេដ្ឋកិច្ចទាំងស្រុងនិងបើកទ្វារផ្ដល់លទ្ធភាពដល់សហគ្រិនធ្វើសកម្មភាពនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីគេបានលើកឡើងកម្មវិធីទីផ្សារសេដ្ឋកិច្ចដោយនៅក្នុងនោះគេនៅថែរក្សាយន្តការនយោបាយទាំងស្រុងដោយចូលលើគោលការណ៍នៃបកកុម្មុយនីសជាបកដឹកនាំដើម្បីថែរក្សាស្ថិរភាពនយោបាយនៅក្នុងសង្គមគេកសាងទំនាក់ទំនងល្អលើនយោបាយការបរទេសក្នុងឆាកអន្តរជាតិនិងតំបន់គឺដើម្បីរុញប្រទេសចេញឲ្យផុតពីស្ថានភាពហុំព័ទ្ធការដាក់ទណ្ឌកម្មសេដ្ឋកិច្ចនិងចូលរួមទៅក្នុងសមាហរណកម្មនយោបាយនិងសេដ្ឋកិច្ចលើពិភពលោកដូច្នេះកម្មវិធីនយោបាយអភិវឌ្ឍជាតិត្រូវបានកំណត់នៅក្នុងដោយមើយនៅក្នុងដំណាក់កាលមួយយ៉ាងខ្លីការកំណត់កម្មវិធីនៅក្នុងដោយមើយឆ្លើយតបទៅនឹងស្ថានភាពជាក់ស្ដែងរបស់វៀតណាមដើម្បីធ្វើទំនើបកម្មសង្គមនៅក្នុងឆ្នាំ1987ផលិតផលស្រូវទទួលបាន 17.5 លានតោនហើយបានកើនឡើងរហូតដល់ទៅ 27.5 លានតោននៅក្នុងឆ្នាំ1995កំណើនផលិតផលកសិកម្មបានធ្វើឲ្យកំណើនប្រជាជនពី 2.2% រហូតដល់ 5.8% នៅដើមទសវត្សរ៍ឆ្នាំ90វៀតណាមបានក្លាយជាប្រទេសទី5ខាងផលិតស្រូវនៅអាស៊ីហើយទទួលបានចំណាត់ថ្នាក់ទី3ក្នុងចំណោមប្រទេសនាំអង្ករទៅកាន់ទីផ្សារពិភពលោកចំពោះឧស្សាហកម្មមានការរីកចម្រើនយ៉ាងខ្លាំងទៅលើសហគ្រាសឯកជនប៉ុន្តែគេខិតខំថែរក្សាសហគ្រាសរដ្ឋដំណាក់កាលកំណែទម្រង់ត្រឹមតែរយៈពេល3ឆ្នាំ1988-1990សហគ្រាសរដ្ឋរបស់វៀតណាមបានរៀបចំកែប្រែរចនាសម្ព័ន្ធដឹកនាំសម្របទៅនឹងប្រព័ន្ធទីផ្សារសេរីនិងឈានទៅរកការប្រកួតប្រជែងដោយសហគ្រាសឯកជនដែរដោយបង្កើតទាំងបរិមាណលើកកម្ពស់ទាំងគុណភាពចាប់ពីខែធ្នូឆ្នាំ1987មកវៀតណាមអនុម័តច្បាប់វិនិយោគផ្ដល់ការជឿជាក់និងទំនុកចិត្តដើម្បីទាក់ទាញអ្នកវិនិយោគទុនបរទេសក្រោយពីមានច្បាប់នេះទំហំទឹកប្រាក់វិនិយោគបានកើនឡើង 50% ជារៀងរាល់ឆ្នាំនៅឆ្នាំ1996ទំហំទឹកប្រាក់វិនិយោគកើនដល់ 22,000 លានដុល្លារអាមេរិកនៅក្នុងឆ្នាំ1996គេបានប្រារព្ធមហាសន្និបាតលើកទី8នៃបកកុម្មុយនីសវៀតណាមនៅក្នុងនោះគេបានកំណត់នូវការជំរុញថែមទៀតទៅលើទំនើបកម្មសេដ្ឋកិច្ចនិងការពេញចិត្តចំពោះលទ្ធផល5ឆ្នាំកន្លងមកមហាសន្និបាតបានរៀបចំកម្មវិធីជាយុទ្ធសាស្ត្រជំរុញសេដ្ឋកិច្ចវៀតណាមឲ្យមានកំណើនពី10ទៅ 12% ក្នុងមួយឆ្នាំដើម្បីទទួលបានជាលទ្ធផលនៅឆ្នាំ2000និងមានកំណើនសេដ្ឋកិច្ច2ដងក្នុងឆ្នាំ2020វៀតណាមនឹងក្លាយជាប្រទេសឧស្សាហកម្មមួយដោយមានមូលដ្ឋានសម្ភារៈបច្ចេកវិទ្យាទំនើបហើយកម្រិតជីវភាពប្រជាជនត្រូវកើនឡើងពី8ទៅ10ដងបើប្រៀបធៀបទៅនឹងឆ្នាំ1990នៅក្នុងខែកក្កដាឆ្នាំ1995វៀតណាមបានក្លាយជាសមាជិកពេញសិទ្ធិរបស់សមាគមអាស៊ានដែលជាក្រុមប្រទេសតន្ត្រីលោកមួយមានថាមពលនយោបាយយ៉ាងខ្លាំងក្លាដូច្នេះការចូលជាសមាជិកអាស៊ានផ្ដល់ឲ្យរដ្ឋបាលក្រុងហាណូយជាស្វ័យប្រវត្តិនៃជំហរនយោបាយដ៏រឹងមាំនៅក្នុងទិសដៅពង្រឹងសមាហរណកម្មវៀតណាមឲ្យកាន់តែស៊ីជម្រៅថែមទៀតទាំងក្នុងតំបន់ទាំងក្រៅតំបន់និងនៅលើពិភពលោកនៅខែកុម្ភៈឆ្នាំ1996សភាសហគមន៍អឺរ៉ុបបានផ្ដល់សច្ចាប័នទៅលើកិច្ចព្រមព្រៀងរវាងសាធារណរដ្ឋសង្គមនិយមវៀតណាមនិងសហគមន៍អឺរ៉ុប
កិច្ចព្រមព្រៀងនេះផ្ដោតទៅលើកិច្ចសហប្រតិបត្តិការទៅលើវិស័យសេដ្ឋកិច្ចនិងហិរញ្ញវត្ថុហើយជំរុញសកម្មភាពវិនិយោគពីប្រទេសសមាជិកអឺរ៉ុបនិងបើកចំហទីផ្សារឲ្យគ្នាទៅវិញទៅមកអាស្រ័យទៅនឹងការបោះពុម្ពផ្សាយជាអចិន្ត្រៃយ៍នៅការវិតម្លៃរបស់អ្នកយកការអន្តរជាតិជាច្រើនបានបង្ហាញពីការយកចិត្តទុកដាក់លើសេដ្ឋកិច្ចនិងការធ្វើវិនិយោគនៅក្នុងសាធារណរដ្ឋសង្គមនិយមវៀតណាមមានកម្រិតខ្ពស់ជាងបណ្ដាអតីតប្រទេសសង្គមនិយមនៅអឺរ៉ុបខាងកើតនិងអតីតសហភាពសូវៀតសមិទ្ធផលទាំងអស់នេះកើតចេញពីនយោបាយដោយមើយដែលមិនត្រឹមតែទទួលបានការគាំទ្រយ៉ាងខ្លាំងពីសមាជិកគណបក្សកុម្មុយនីសប៉ុណ្ណោះទេតែថែមទាំងទទួលបាននូវការអបអរសាទរពីប្រជាជនវៀតណាមទូទៅផងដែរ